quỳ dành chẳng cãi dặn sợ tay chẳng còn thèn ăn phải thòm mà chấm នៈមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយស្សៈវន្ទាមិទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាអលង្ការោសូមលើកហាត់ប្រណមកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលមួយលើខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំព្រះមហាធេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់និមន្តពីគ្រប់មជ្ឈដ្ឋានជាពិសេសសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូចៅអធិការវត្តខ្មែរប៉ាលេឡៃអង្គគ្រូហានហៀនិងគណៈគ្រប់គ្រងគ្រប់អង្គនៅក្នុងវត្តខ្មែរប៉ាលេឡៃនេះដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះវិន័យសារណៈរៀងសីពុកពុកវ័នទៅណាព្រះអង្គគ្រូទៅពីមន្តមកពីប្រទេសកម្ពុជាជាអនុប្រធានពុទ្ធកៈនៅសាកលវិទ្យាល័យសីហនុរាជសាខាខេត្តបាត់ដំបងដោយសេចក្តីគោរពជ្រះថ្លានិងសូមធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ប៉ុណ្ណេះមានញោមអាចារ្យគណៈកម្មការវត្តនិងគណៈកម្មការត្រួតត្រងកម្មវិធីបុណ្យគ្រប់រូបនឹងហើយនឹងម្ចាស់សទ្ធាហើយនៅក្នុងរោងនេះមានបាសកយានសំអូនបាសកានួនថានិងលោកយាយលោកតាពុទ្ធបរិស័ទគ្រប់រូបនឹងបានអញ្ជើញជាអធិបតីក្នុងកិច្ចកម្មវិធីបុណ្យថ្ងៃនេះថ្ងៃទី9
កក្កដាឆ្នាំ2024នឹងខ្ញុំកណ្ដាអាត្មាភាពបានផ្ដល់ឱកាសនិងផ្ដល់កិត្តិយសពីព្រះអង្គគ្រូហានហៀជាមួយព្រះអង្គគ្រូពុកវ៉ាន់ទៅណាបានសម្ដែងពធទេសនាក្នុងអំឡុងពេលដែលព្រះអង្គគ្រូគ្រប់ព្រះអង្គកំពុងទទួលផាត់នឹងហើយក៏មិនទេសម្ដែងយូរទេគឺថាតាមពេលវេលាឥឡូវនេះកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមារបស់យើងបានប្រព្រឹត្តទៅរយៈពេលចំនួន5ថ្ងៃហើយហើយនៅចំនួន5ថ្ងៃទៀតនឹងដល់ថ្ងៃបញ្ចប់គឺបញ្ចប់នៅថ្ងៃអាទិត្យណាសៅរ៍អាទិត្យទី13ទី14ខែកក្កដាឆ្នាំ2024ដល់ខ្លីខាងមុខនេះក្នុងព្រះធម៌នេះខ្ញុំប្រកាសអាត្មាភាពសូមផ្ដើមហើយនឹងប្រគេនដល់ព្រះអង្គគ្រូពុកវ៉ាន់ដើម្បីបន្តតាមបតីតាមព្រះអធិស្ឋាននៅក្នុងកិច្ចធម្មទានថ្ងៃនេះក្នុងអ្វីដែលអាត្មាភាពខ្ញុំប្រកាសណាចង់រំលឹកនិងលើកឡើងគឺថាសម្រាប់ប្រទេសនីមួយៗគឺមានអត្តសញ្ញាណជាតិមានវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងរៀងរៀងខ្លួនណាគ្រប់ប្រទេសគ្រប់ជាតិសាសន៍ទាំងអស់ក៏គ្រប់ជាតិសាសន៍ទាំងអស់ដែលឡាយសម្រាប់ប្រទេសកម្ពុជាយើងក៏ដូចគ្នាដែរណាហើយអ្វីដែលពិសេសសម្រាប់ជាតិសាសន៍ខ្មែរនោះគឺបានទទួលលើសពីវប្បធម៌ប្រពៃណីជាតិអត្តសញ្ញាណជាតិនោះគឺថាសាសនាបាទណាគឺថាកន្លែងនេះដែលអាត្មាចង់ឲ្យញាតិញោមទាំងអស់មានអារម្មណ៍និងមានសេចក្តីគិតថាយើងពិតជាមានមោទនភាពណាស់ដែលយើងបានទទួលព្រះពុទ្ធសាសនាហូរចូលកាន់ទឹកដីប្រទេសកម្ពុជារបស់យើងអស់រយៈពេលយូរលង់ណាស់មកហើយបងហើយព្រះពុទ្ធសាសនានៅប្រទេសកម្ពុជារបស់យើងហាក់ដូចជាសរសៃឈាមនៃប្រជាពលរដ្ឋខ្មែរទាំងមូលណាជាតិខ្មែរជាតិសាសន៍មួយនេះគឺថាมันអាចខ្វះបានទេมันអាចខ្វះបានទេគឺថាជាមួយនឹងការដែលมันអាចខ្វះបាននោះគឺព្រះពុទ្ធសាសនាគឺជាសាសនាមួយដែលជួយឲ្យយើងមានការរួចផុតចាកទុក្ខបានណាពិសេសពិសេសក្រៃលែងណាស់ដែលធ្វើឲ្យភិក្ខុសង្ឃធ្វើឲ្យបព្វជិតធ្វើឲ្យកុហកនៅក្នុងពុទ្ធសាសនមណ្ឌលនឹងទទួលបាននៅឲ្យជារស់ទទួលបាននៅការពិតហើយការពិតនោះនឹងរុញច្រាននៅសេចក្តីទុក្ខរបស់សត្វលោកឲ្យរួចអំពីជីវិតបានបងហ្នឹងហើយហើយយើងមើលទិដ្ឋភាពជាក់ស្ដែងនៅក្នុងសង្គមទាំងពុទ្ធបរិស័ទខ្មែរនៅឯស្រុកខ្មែរពុទ្ធបរិស័ទជនជាតិខ្មែរនៅឯក្រៅស្រុកនេះនៅពេលដែលបានទទួលនៅពុទ្ធអវាទនៅពេលដែលទទួលបាននៅសេចក្តីពិតគឺរមែងតែងទទួលបាននៅសេចក្តីសុខសម្រាប់ជីវិតដែលចេញពីការប្រតិបត្តិធម៌ហើយនឹងគឺយើងមានមោទនភាពមែនទែនដែលយើងកើត
ជាជនជាតិសាសន៍មួយហើយទទួលបាននៅព្រះពុទ្ធសាសនាហើយប្រទេសកម្ពុជាយើងគឺព្រះពុទ្ធសាសនាត្រូវបានព្រះមហាក្សត្រត្រូវបានរាជរដ្ឋាភិបាលបញ្ចូលថាជាសាសនារបស់រដ្ឋទៅទៀតនេះពិសេសកន្លែងនឹងទៅទៀតជាមួយដែលនៅក្នុងតំបន់អាស៊ីភាគអាគ្នេយ៍ដូចគ្នាហើយនឹងនៅក្នុងតំបន់អាស៊ានទាំង10ប្រទេសយើងឃើញថាទោះបីពុទ្ធសាសនានៅក្នុងទម្រង់នៃការស៊ីជម្រៅក្នុងការសិក្សានិងប្រតិបត្តិយើងឃើញថាមានភាពផ្លែកផ្សេងគ្នាយ៉ាងណាក្ដីក៏ប៉ុន្តែប្រទេសទាំងនោះមិនទាន់បានចាត់ទុកថាពុទ្ធសាសនាជាសាសនារបស់រដ្ឋនៃប្រទេសទាំងនោះនៅឡើយទេប៉ុន្តែសម្រាប់ប្រទេសកម្ពុជារបស់យើងគឺពុទ្ធសាសនាជាសាសនារបស់រដ្ឋនេះគឺជាវឌ្ឍនភាពនិងជារឿងដែលសំខាន់អញ្ចឹងដើម្បីនឹងឲ្យឃើញថាទីតាំងទីកន្លែងដែលមានព្រះពុទ្ធសាសនាផ្សាយទៅដល់នោះគឺយើងរកឃើញមានចំនួនវត្ថុតាង5យ៉ាងទៅមានវត្ថុតាង5យ៉ាងទី1ព្រះពុទ្ធបដិមាទៅជាក់ស្ដែងដូចនៅវត្តខ្មែរប៉ាឡេឡៃនេះយើងមានព្រះពុទ្ធបដិមានៅក្នុងព្រះវិហារនៅក្នុងបរិវេណនៃវត្តរបស់យើងនោះមានព្រះពុទ្ធបដិមានេះគឺជាវត្ថុតាំងទី1ពីព្រោះព្រះពុទ្ធបដិមានេះជារូបតំណាងតួអង្គនៃព្រះសម្មាសម្ពុទ្ធនៅក្នុងទម្រង់នៃរចនាបថទាំង8នៃរចនាបថខ្មែរយើងឃើញមានព្រះអង្គសមាធិព្រះអង្គត្រាស់ដឹងព្រះអង្គប្រោសសត្វនិងព្រះអង្គសំដែងធម្មចក្រកប្បវត្តនសូត្រជាដើមទី2ដើមពោធិព្រឹកពោពីព្រោះដើមពោធិព្រឹកនេះជាវត្ថុតាំងមួយដ៏សំខាន់ដែលយើងដឹងថានៅក្នុងពុទ្ធសាសនានេះគឺព្រះពុទ្ធមួយអង្គនេះគឺថាព្រះអង្គគង់ក្រោមដើមណាដើមនោះទៅជាសក្កសម្ភារៈបារមីយ៉ាងដូចព្រះពុទ្ធបច្ចិនស្រីព្រះសមណគោតមបរមគ្រូនៃយើងនោះព្រះអង្គគង់ក្រោមដើមអសត្ថព្រឹកហើយព្រះអង្គបានត្រាស់ដឹងនៅអនុត្តរធម៌ដែលយើងហៅរាល់ថ្ងៃគ្រប់គ្នានឹងថាជាដើមពោនិងដើមពោធិព្រឹកអញ្ចឹងដើមពោនេះជាបរិភពចិត្តដីផងនឹងហើយជាវត្ថុតាំងដែលចង់បញ្ជាក់ថាទីណាមានដើមពោធិព្រឹកទីនោះមានសេចក្តីគោរពចំពោះដើមពោធិព្រឹកនឹកដល់គុណព្រះសម្មាសម្ពុទ្ធគឺថាទីនោះមានពុទ្ធសាសនាដោយមានការយល់ដឹងក្នុងតម្លៃនៃការគោរពទី3ព្រះបរមសារីរិកធាតុបងពីព្រោះក្រោយពេលដែលព្រះអង្គទ្រង់ព្រះនិព្វានទៅព្រះធាតុត្រូវបានបែងទៅតាមបណ្ដានគរផ្សេងៗនៅក្នុងក្រុងរាជគ្រឹះនៅតាមបណ្ដាកន្លែងផ្សេងៗយើងឃើញហើយប្រវត្តិព្រះសារីរិកធាតុហើយមកដល់បច្ចុប្បន្ននេះក៏ឃើញបានទទួលពីប្រទេសស្រីលង្កាទទួលបានពីប្រទេសឥណ្ឌាអញ្ចឹងព្រះសារីរិកធាតុនេះជាវត្ថុតាំងទី3ដែលជាទីសក្ការៈបូជាហើយក៏ចាត់ទុកថាទីនោះមានព្រះពុទ្ធសាសនា
ទី4សទ្ធោបច្ចតីពោទី4ព្រះសទ្ធោបច្ចតីនៅទីកន្លែងដែលមានបច្ចតីតម្កល់ព្រះបរមសារីរិកធាតុទោះបីតម្កល់នៅបរិភពកច្ចតីដូចជាតម្រងទឹករបស់ព្រះសម្មាសម្ពុទ្ធឈើច្រត់ឬក៏ចៃវររបស់ព្រះសម្មាសម្ពុទ្ធកន្លែងនឹងព្រះសទ្ធោបច្ចតីនឹងក៏ចាត់ទុកថាជាវត្ថុតាងបង្ហាញថាមានពុទ្ធសាសនាទី5ចុងក្រោយគឺថាព្រះត្រៃបិដកនេះសំខាន់ណាស់ខ្ញុំញៀនសំអូនមានមកចប់ដែរនៅផ្ទះរបស់គាត់នឹងឲ្យអានសិក្សាជាប្រចាំហើយញាតិញោមដតីផ្សេងទៀតជាពិសេសគឺវត្តអារាមដែលមានព្រះត្រៃបិដកជាវត្ថុតាំងសំខាន់ដល់ពិសេសដែលយើងឃើញថាដោយសារព្រះត្រៃបិដកនឹងហើយដែលធ្វើឲ្យភិក្ខុសាមណេរធ្វើឲ្យបាក់បិចិត្តធ្វើឲ្យកុហកបាសកបាសិកាទទួលបាននៅចំណេះដឹងទាំងព្រះវិន័យទាំងប្រសូតនិងព្រះអភិធម្មធ្វើឲ្យបានយល់ដឹងណាយល់ដឹងហើយអាចមានកិច្ចប្រតិបត្តិដល់ត្រឹមត្រូវនៅក្នុងពុទ្ធសាសនានេះគឺជាវត្ថុតាំងទី5អញ្ចឹងសរុបជារួមមកនៅក្នុងវត្តបាលីឡាយរបស់យើងនៅក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមានេះយើងឃើញថាឆ្លុះបញ្ចាំងអំពីសំណង់ស្ថាបត្យកម្មរចនាបថខ្មែរនឹងផងបានបង្ហាញពីការផ្សព្វផ្សាយពុទ្ធសាសនានៅក្នុងសហគមន៍ខ្មែរយើងនៅក្នុងទីក្រុងហ្វីឡានេះផងធ្វើឲ្យពុទ្ធបរិស័ទខ្មែរយើងដែលរស់នៅសហរដ្ឋអាមេរិកជាពិសេសគឺរស់នៅរដ្ឋផេនស៊ីវីញ៉ានៅទីក្រុងហ្វីឡាដែលហ្វៀនេះគឺបានស្គាល់អំពីអ្វីដែលជាពុទ្ធសាសនាតាមបែបវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជាពិសេសគឺពុទ្ធអាវាទរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងទេខ្ញុំប្រកាសអាត្មាភាពសូមចូលរួមនៅក្នុងនៃលើកឡើងដើម្បីរំលឹកនិងរំលឹកដល់ពុទ្ធបរិស័ទឲ្យដឹងខ្លួនថាយើងជាជនជាតិសាសមួយដែលមានវប្បធម៌ប្រពៃណីមានអក្សរសាស្ត្រមានភាសាជាតិហើយជាពិសេសគឺមានពុទ្ធសាសនាគឺជារឿងដ៏ល្អក្រៃលែងមែនទែនបងសូមអនុមោទនាហើយសូមបន្តបងគ្រូពេជ្រពុកប៉ាន់ណាបងគ្រូអនុប្រធានពុទ្ធិកសាកលវិទ្យាល័យសិហនុរីសាខាខេត្តបាត់ដំបងមានរដ្ឋនីពធត្រង់ណាកន្លែងណាសូមរដ្ឋនីនិមន្តទៅគណៈសូមអរប្រគុណព្រះអង្គគ្រូគណៈនៃជីវធម៌ខ្ញុំប្រកាសណាមកភៀបនៅព្រះនាមណាពុកពាន់តើបតែមកពីប្រទេសខ្មែរភាសាមិញហើយក៏មកដល់ភ្លាមក៏បានលោកគ្រូហានហៀអនុគ្រោះឲ្យមកសម្ដែងវិធធនៃទេសនាប៉ុន្តែមុននឹងសម្ដែងវិធធទេសនានេះក៏សូមមេត្តាខន្តីអនុគ្រោះពីព្រះអង្គគ្រូគ្រប់ព្រះអង្គហើយនឹងពេលព្រះអង្គគ្រូញាតិញោមណាគ្រប់គ្នាបាទខ្ញុំព្រះករុណាអាត្មាភាពមិនមែនជាធម្មកថាអាជីពទេណាអញ្ចឹងគ្រាន់តែចេះចាំខ្លះខ្លះអញ្ចឹងក៏សូមមេត្តាខន្តីអភ័យទោសអំពីព្រះអង្គគ្រូគ្រប់ព្រះអង្គហើយនឹងពីសំណាក់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាច
្ចឹងជាកិច្ចបន្តខ្ញុំប្រកណ្ណាសូមនមស្ការប្រជុំ3នៃប្រតីរដ្ឋមានពុទ្ធរដ្ឋធម្មរដ្ឋសង្ឃរដ្ឋដោយសេចក្តីគោរពនិងសូមនមស្ការព្រះគ្រូចៅវេទិកាគណៈគ្រប់គ្រងនៅវត្តខ្មែរបៃលលៃនិងព្រះអង្គគ្រូគ្រប់ព្រះអង្គគណៈសម្រាប់នៅវេទធរថ្ងៃនេះខ្ញុំប្រកាសណាថាលើកឡើងនៅអំពីនៅសេនាសនៈទានគណៈអញ្ចឹងសេនាសនៈទាននេះក៏ជាទានមួយនៅក្នុងបច្ច័យ4ផងដែរដែលមានចៃវរៈទានណាបេនបាទានឬក៏ណាអាហារទានណាហើយនឹងសេនាសនៈទាននិងកលានភេសជ្ជៈទានអញ្ចឹងនៅក្នុងនេះសេនាសនៈទានគឺជាទានមួយសំខាន់ណាទានមួយដ៏ថាជាទានមួយដែលមានសារៈសំខាន់ខ្លាំងមែនទែនណាយើងមើលហេតុអីបានជាថាជាទានដ៏មានសារៈសំខាន់ហើយជាទានដែលមិនទៅបានបន់គ្រប់រដូវកាលណាយើងមើលជាក់ស្ដែងណាជាក់ស្ដែងឥឡូវអាកាសធាតុកំពុងតែក្តៅចឹងបើសិនជាយើងអត់មានសេនាសនៈទានអត់មានសេនាសនៈជាទីជ្រកណាជាទីជ្រកបាំងកម្ដៅភ្លៀងកោអីផ្សេងផ្សេងទេយើងពិបាកក្នុងការទ្រាំណាពិបាកមែនទែនអញ្ចឹងសេនាសនៈទាននេះគឺមានណាមានសារៈសំខាន់ណាហើយអ្វីទៅដែលហៅថាសេនាសនៈគឺយើងដឹងហើយគឺទីជ្រកណាទីជ្រកណាទីជ្រករួមទាំងស្បែកជើងទំនាប់ជើងណាស្ពានថ្នល់ដើមឈើអាហ្នឹងក៏ចាត់ទុកថាជាសេនាសនៈទានឆាត់អីហ្នឹងក៏ចាត់ទុកថាជាសេនាសនៈទានដែរនៅពេលណាដែលណាគេណាប្រគល់ឬក៏ណាថ្វាយឬប្រគេនអញ្ចឹងយើងជឿជាសេនាសនៈទានអញ្ចឹងវាមានសារៈសំខាន់សម្រាប់ខ្លួនឯងផងសម្រាប់អ្នកដទៃផងសម្រាប់ខ្លួនឯងយ៉ាងម៉េចសម្រាប់អ្នកដទៃយ៉ាងម៉េចគណៈអញ្ចឹងសេនាសនៈទានហ្នឹងគឺមានប្រយោជន៍ច្រើនណាស់ប្រយោជន៍សម្រាប់អ្នកដទៃហើយយើងមើលកាលពីទេវសកៈណាទេវសកៈនឹងគឺជាស្ដេចទេវតាយើងមើលកាលដែលគាត់នៅជាពោធិសត្វកសាងផ្លូវថ្នល់មួយណាអានោះជាសេនាសនៈទានមួយនៅពេលដែលកសាងជាសេនាសនៈទាននឹងហើយជាផ្លូវថ្នល់ហើយក៏បានទៅកើតជាសកៈទេវរាជនឹងអានិសង្ឃអំពីការធ្វើផ្លូវថ្នល់នឹងក៏ជាសេនាសនៈដើមឈើដែលយើងណាច្រោកនឹងក៏ជាសេនាសនៈទាននៅពេលដែលយើងក្តៅយើងទៅច្រោកនៅក្រំដើមឈើនឹងធ្វើឲ្យមានភាពត្រជាក់កាយសบายចិត្តរបស់យើងណាដោយខ្មែរយើងតែងតែលើកឡើងថាណាច្រោកក្រំដើមឈើឲ្យគិតទៅដល់អ្នកដាំផងណាអានឹងកុំឲ្យយើងភ្លេចណាគុណទៅដល់អ្នកដតីអ្នកដែលផ្ដល់នៅសក្តីពេញចិត្តរបស់ដល់យើងពេញចិត្តកន្លែងនេះគឺយើងនៅពេលដែលយើងទៅជ្រោកនៅក្រំដើមឈើហ្នឹងហើយណាគឺយើងសប្បាយចិត្តនឹកទៅដល់អ្នកដែលដាំដើមឈើហ្នឹងអានឹងឲ្យយើងនឹកអំពីដើមឈើប៉ុន្តែបើសិនជាយើងនឹកអំពីទឹកចិត្តណាទឹកចិត្តវិញគឺកាន់តែខ្លាំងនឹងតែហានទៀតចឹងសេនាសនៈទាននេះគឺផ្ដល់ប្រយោជន៍ច្រើនមែនទែនសម្រាប់ខ្លួនឯងហើយនឹងអ្នកដតីជាពិសេសខ្ញុំគណៈលើកចំណុច2ដែលគឺទី1អ្នកដែលធ្វើសេនាសនៈទានហ្នឹងគឺជាអ្នកមនុស្សដែលមានមេត្តាមនុស្សដែលមានមេត្តាចិត្តហេតុអីបានថាជាមនុស្សដែលមានមេត្តាចិត្តពីព្រោះគឺយើងចង់ឲ្យអ្នកដតីសប្បាយណាសប្បាយពីការក្តៅបើយើងអត់យើងកំពុងក្តៅអញ្ចឹងយើងជ្រោកនៅក្នុងសេនាសនៈទានយើងធ្វើឲ្យកាយរបស់យើងត្រជាក់ធ្វើឲ្យការស្នាក់នៅក្នុងមលប់ហ្នឹងក៏សប្បាយរីករាយ
មិនតកហល់តែបើសិនជាយើងអត់មានណាអត់មានក្នុងអត់មានជំរោកហើយយើងនៅហាលក្តៅបានប្រហែលតែ5នាទីចាប់ដើមណាលេះឡាស់អញ្ចឹងទីជំរោកនោះគឺជារឿងសំខាន់ណាបាំងក្តៅបាំងត្រជាក់ណាខ្យល់ឬក៏បញ្ហាផ្សេងផ្សេងណាដែលកើតឡើងណាចំពោះខ្លួននឹងគឺអានិសង្សនៃការផ្ដល់នៅនៃសេនាសនៈទានសម្រាប់ខ្លួនឯងគឺនៅពេលណាដែលយើងបានផ្ដល់នៅសេនាសនៈទានហើយក៏ជាទីពេញចិត្តរបស់អ្នកដតីដែរណាគឺជាមនុស្សដែលមានចិត្តទូលាយធម្មតាមនុស្សដែលមានចិត្តទូលាយគឺទៅកន្លែងណាគឺគេតែងតែមានការរាប់អានតែតែមានការរយៈនឹងចាត់ទុកថាជាមនុស្សមួយសម្បូរស្នេហ៍តែសម្បូរស្នេហ៍កន្លែងនេះមិនមែនសម្បូរស្នេហ៍រឿងអីផ្សេងដែលកាមរាគៈទេគឺជាការរាប់អានដោយធัวហ្នឹងគឺជារឿងដ៏សំខាន់អញ្ចឹងហើយហើយសេនាសនៈទាននេះគឺជារឿងសំខាន់មួយដែលយើងត្រូវណាធ្វើបន្ថែមទៅលើនឹងដែរដូចសេនាសនៈទានមានច្រើនណាមានច្រើនប្រភេទណាដូចយើងខ្ញុំបានរៀបរាប់មិញឧទាហរណ៍ដូចគ្នាព្រះវិហាររបស់យើងនឹងណាព្រះវិហារវត្តខ្មែរបាល់ឡៃណានៅលើទឹកដីសហរដ្ឋអាមេរិកក៏ជាសេនាសនៈទានមួយដ៏ប្រណិតណាសម្រាប់ព្រះភិក្ខុសង្ឃក្នុងការធ្វើកម្មណាសេមាឬក៏កម្មណាផ្សេងផ្សេងបន្ថែមទៅលើនោះទៀតគឺយើងបង្ហាញអំពីលក្ខណៈជាវប្បធម៌ខ្មែរដែលមានក្បោក្បាច់រចនាដែលបង្ហាញអំពីនៃទឹកចិត្តបង្ហាញអំពីការស្រឡាញ់វប្បធម៌ខ្មែរទៅលើឆាកអន្តរជាតិនៅពេលណាដែលយើងបង្ហាញពីវប្បធម៌ឬក៏លក្ខណៈជាខ្មែររបស់យើងគឺធ្វើឲ្យយើងរក្សានៅវប្បធម៌របស់យើងរីកចម្រើនដោយការរួមរងគ្នាការស្រឡាញ់គ្នាការស្រឡាញ់ព្រមគ្នាការស្រឡាញ់គ្នាការសាមគ្គីគ្នានេះគឺជាការបដិបត្តិធម៌មួយការបដិបត្តិធម៌ដ៏ល្អមួយដូចយើងតែងតែឮហើយថាយើងការរស់នៅក្នុងប្រទេសដ៏សមរម្យឬក៏នៅក្នុងប្រទេសដ៏សមគួរណាប្រទេសដ៏សមរម្យឬក៏ប្រទេសដ៏សមគួរណាគឺប្រទេសណាកន្លែងណាប្រទេសកន្លែងនេះគឺចង់តាមទៅលើប្រទេសក្តីឬក៏តំបន់ឬក៏ទីកន្លែងទីកន្លែងណាដែលបដិបត្តិនៅធម៌គឺទីកន្លែងហ្នឹងហើយជាប្រទេសដ៏សមរម្យជាប្រទេសដ៏សមដ៏សមគួរដោយយើងក្នុងប្រទេសយើងកាន់ពុទ្ធសាសនាគឺយើងបដិបត្តិទៅលើគោលធម៌របស់ពុទ្ធសាសនាមិនមែនថាគោលធម៌របស់ពុទ្ធសាសនាតែគឺធម៌ឬក៏អ្វីដែលជាល្អគោលធម៌ល្អឬក៏គោលការណ៍ល្អហ្នឹងគឺជាចំណុចដែលយើងយកមកអនុវត្តហ្នឹងគឺជាការរស់នៅក្នុងប្រទេសដ៏សមគួរគឺប្រទេសដែលចេះស្រឡាញ់គ្នាចេះរាប់អានគ្នាចេះជួយសង្គ្រោះគ្នានឹងហើយគឺជាប្រទេសរស់នៅដ៏សមគួរដែលធ្វើឲ្យមានការរីកចម្រើនការរីកចម្រើនបានគឺអាស្រ័យទៅលើយើងចេះរួមរងគ្នាចេះបរិច្ចាគឲ្យគ្នាចេះជួយគ្នានឹងហើយនឹងធ្វើឲ្យមានការរីកចម្រើនអញ្ចឹងការធ្វើនៅសេនាសនៈទានឬក៏ផ្ដល់នៅសេនាសនៈទាននេះគឺមានសារៈប្រយោជន៍ខ្លាំងមែនទែនណាធ្វើឲ្យអ្នកដតីណាសบายចិត្តធ្វើឲ្យអ្នកដតីត្រជាក់ចិត្តណាធ្វើឲ្យខ្លួនយើងក៏មានការសบายចិត្តជួយយឺតយោងគ្នាណាបើសិនជាយើងអត់មានការជួយណាផ្ដល់គ្នាឬក៏ជួយការសាមគ្គីគ្នាក៏ក្នុងការណាកសាងណាសមិទ្ធផលផ្សេងផ្សេងទេក៏យើងមិនមានការរីកចម្រើនដែរណា
ចឹងខ្ញុំគណៈថាមានចំណុចប៉ុណ្ណឹងគឺពាក់ព័ន្ធទៅនឹងការផ្ដល់នៅសនាសនៈទានគឺមានសារៈសំខាន់ណាមានសារៈសំខាន់ច្រើនមែនទែនដែលខ្ញុំគណៈបានលើកឡើងចំណុចមួយដែលលើកឡើងអំពីមេត្តាណាការផ្ដល់មេត្តាឲ្យគ្នាទៅវិញទៅមកធម្មតាមនុស្សយើងបើសិនជាអត់មានមេត្តាណាដល់គ្នាទៅវិញទៅមកទេគឺមិនអាចរស់នៅជាមួយគ្នាបានទេដល់នៅក្នុងទីនេះអញ្ចឹងបើសិនជាយើងគ្មានចិត្តមេត្តាដល់គ្នាទេយើងមិនអាចរស់នៅជាមួយគ្នាបានដែរក្នុងគ្រួសារមួយក៏ដូចគ្នាបើយើងអត់មានមេត្តាចំពោះគ្នានឹងគ្នាទេកូនប្តីប្រពន្ធគឺប្រកបជាមានការឆ្លោះទើតែគ្នារឿងទំនាស់តិចតួចបើយើងមិនមានការអត់អន់ឲ្យគ្នាគឺយើងមិនអាចរស់នៅជាមួយគ្នាបានដែរអញ្ចឹងក្នុងមេត្តានេះគឺនៅក្នុងព្រហ្មវិហារធម៌4យើងគ្រាន់តែចំណុចមេត្តាមួយនោះគឺយើងមានសេចក្តីសុខខ្លាំងមែនទែនណានេះអនុសង្ឃអំពីនៃការផ្ដល់នៅសេនាសនៈទានខ្ញុំកណាស់មានប៉ុណ្ណឹងណាសូមលោកគ្រូជួយបន្ថែមបំពេញបន្ថែមណាសូមអរគុណអរគុណសាធុសាធុសាធុកណាដូចជាមិនមានអីបន្ថែមទេគឺគ្រប់ជ្រុងជ្រោយហើយព្រះអង្គគ្រូបានរៀបរាប់ពីសេនាសនៈទានមានសារៈប្រយោជន៍ច្រើនណាស់ស៊ីគ្នានឹងប្រធានបទម្សិលមិញដែលយើងបានសន្ទនាយើងដឹងទាំងអស់គ្នាហើយថាសេនាសនៈគឺមានប្រយោជន៍ជាទីដេកទីស្នាក់អាស្រ័យជាម្លប់សម្រាប់បព្វជិតសម្រាប់កុហកប្រើប្រាស់ហ្នឹងហើយគឺមានសារៈប្រយោជន៍ហើយរហូតដល់ឈ្មោះថាឲ្យនៅរបស់គ្រប់មុខយោងតាមគម្ពីរសង្ឃយុត្តនិកាយទេវតាសង្ឃយុត្តដែលបានសួរព្រះអង្គហើយឈ្មោះថាទទួលបាននៅសក្តិសុខទាំងយប់ទាំងថ្ងៃបានផលទាំងអ្នកបកលឲ្យបានផលទាំងអ្នកទទួលបានហ្នឹងហើយគឺមានចំណុចល្អពិសេសក្រៃលែងច្រើនណាស់អញ្ចឹងទេសូមឲ្យពុទ្ធបរិស័ទយើងបន្តកិច្ចការគ្រប់គ្រងក្នុងវិស័យពុទ្ធសាសនាទាំងវិស័យកសាងសំណង់អាគារសេនាសនៈទានគ្រប់ទីកន្លែងទាំងក្នុងស្រុកទាំងក្រៅស្រុកដើម្បីថែរក្សានៅវប្បធម៌ប្រពៃណីពុទ្ធសាសនាផងដើម្បីបន្តអាយុជីវិតពុទ្ធសាសនាផងអញ្ចឹងទេដោយសារពេលវេលាដល់ហើយខ្ញុំប្រកាសអាត្មាភាពសូមបញ្ចប់ពធទេសនាត្រឹមតែប៉ុណ្ណេះហើយសូមបុណ្យកុសលនេះបានកើតមានប្រគេនដល់ព្រះអង្គគ្រូព្រះមហាថេរៈគ្រប់ព្រះអង្គព្រះអង្គគ្រូចៅអធិការព្រះអង្គគ្រូហានហៀព្រះអង្គគ្រូក្រុមការងារទាំងអស់ដែលបានប្រឹងប្រែងយកបតីទុកដាក់ដុតដៃដុតជើងជួយខ្នះខ្នែងឲ្យញាតិញោមគណៈកម្មការបុណ្យគ្រប់រូបគ្រប់រងទឹះហើយជាពិសេសចុងភៅហើយនៅម្ចាស់ចង្ហាន់ប្រចាំវេនប្រចាំថ្ងៃសូមបានបនបានកុសលទាំងអស់ហើយសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងអស់គ្នាកំបីឃ្លៀងឃ្លាតខ្លាជាបការៈដតីឡាយសូមអនុមោទនីការសម្ដែងព្រះធម៌ទេសនាក្រេពីសំគួរដល់ពេលវេលាប៉ុណ្ណេះឯងអេវ៉ាំងអង្គអព្រះគុណព្រះកករុណាអ
នាដល់តកាងតកានសាងសំអីរំទុំអីមេតាបាននាំរឿងអីនេះទីអេតមានខចង់មានគឺសាវៈអីអងអេណាគឺព្រះកករណាទិញថ្មីថ្មីអេវងអីបាញ់ចប់មើអើយសង្ខេបខ្លីយើងខ្ញុំអើយប្រុសស្រីស្ដាយណាស់ណាមិនទាន់អស់ចិត្តនៅថ្ងៃនឹងសាច់ធំនឹងខាត់នៃអង្វមិនហ៊ានថាខ្លាចនឿយព្រះតីព្រះកាំងរុណាសពសាហៃធុកាហៃចាប់សាច់ញេក្តីហាត់ខ្ញុំទាំងគូកងប្រណមលើកឡើងបង្គំអើយគុណកែវបីព្រះពុទ្ធនៃព្រះធម៌ព្រះសង្ឃថ្លៃសូមមានអីសេរីអើយដោយប្រាថ្នាខ្ញុំសូមខមាទោសទាំងឡាយក្រែងឆ្កួងដោយកាយអើយឬវាចាចិត្តមានក្រោធក្រៀតនេសន្ឋានណាដូចមានអើយវាចាក្រោយនេះអើយហងអនុមោ
ទេនីសាធុពុទ្ធេយោកាលិតោពុទ្ធោកម្មតុតាំងមេមាំងធម្មេយោទោសោធម្មោកម្មតុតាំងមេមាំងសង្ឃេយោទោសោសង្ឃោកម្មតុតាំងមេមាំងបាទអបច្ច័យបូជាប្រទេសទេសនា